Yon ho yo thia pi krương nâu Malaysia bok nia lơ a ka ban dal oi manu dap nia o chivit. Manu chum nuon dap nia tra bat bong chivit krai u thom phe kacha yo thia chum nuon pi krương ban bok nia lơ a ka kum long pel kum pong hat som sam rap kumon dung hai rabo kong top chung tuk rabo Malaysia. តាមព័ត៌មានបានដឹងថាហេតុការណ៍នេះដែរបានកើតឡើងនៅវេលាម៉ោង 5:09 និង 32 នាទីព្រឹកនៅថ្ងៃទី 23 ខែមេសាឆ្នាំ2021វិលពេលវេលាក្នុងតំបន់នាមូលដ្ឋានទ័ពជើងទឹកបាទនៅក្នុងរដ្ឋមួយនៃប្រទេសម៉ាឡេស៊ីបើតាមការបញ្ជាក់ពីមន្ត្រីទ័ពជើងទឹកនៅម៉ាឡេស៊ីបានបញ្ជាក់ដែរថាយន្តហោះយោធាដែលប៉ះទង្គិចគ្នានោះគឺជាយន្តហោះ មួយប្រភេទបាទថាមានមនុស្សនៅលើនោះចំនួន3នាក់ខណៈយន្តហោះបាទនោះមានមនុស្សចំនួន7នាក់ជនរងគ្រោះទាំងអស់10នាក់បានស្លាប់នៅនឹងកន្លែងនឹងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យក្នុងមូលដ្ឋានទ័ពដើម្បីកំណត់អត្តសញ្ញាណសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា